បាទអូខេសួស្តីបងប្អូនបាទយើងជួបម្ដងលំហាត់ទី60ហើយបាទដែលជាលំហាត់លេងមិត្តងាយងាយសម្រាប់បងប្អូនយកទៅអនុវត្តទៅធ្វើនៅក្នុងការត្រៀមប្រឡងបាក់ឌុបបាទព្រោះវាជាលំហាត់ងាយតែយើងត្រូវចេះដែរបាទព្រោះលំហាត់ក្នុងលំហាត់ងាយងាយដែលជាមូលដ្ឋានគ្រឹះនោះវាមានលំបាកខ្លះដែរអញ្ចឹងនៅក្នុងលំហាត់ទំព័រលេខ60នេះគឺលីមីតអេកតរ15នៃ 6x3 ដកជាមួយនឹង 150x ចែកជាមួយនឹង x + 5អញ្ចឹងថាតើចម្លើយយើងស្វែងយល់ដូចម្ល៉េះដែរណាអូខេអញ្ចឹងយើងបានឡាយនេះបងប្អូនគាត់ណាចំនួនចូលសិនមកបងណាបាទព្រោះមុននេះយើងកែនេះលីមីតគឺត្រូវតែចំនួនចូលសិនបងបាទព្រោះកាលណាយើងចំនួនចូលសិនមកវាមានងាយស្រួលទេអញ្ចឹងនេះបាននេះជា6កតាជាមួយនឹង15ស្វាយគុណ3ដក150កតាដក3បាទចែកជាមួយនឹងដក5បូក5ចាំឡាននេះវាខ្លាំងទៅជា6កតានឹងនេះខ្លាំងជា125បាទនេះខ្លាំងទៅជា400អានេះខ្លាំង0នេះខ្លាំងជា5អានេះខ្លាំងជា4អូខេបូកណាអានេះខ្លាំងជា0បាទចំណាននេះបើសិនជាយើងទូទាត់ទៅវាខ្លាំងទៅជា0នៅនេះ600 125អូខេខ្លាំងជា150នេះអូខេនេះខ្លាំងជា0ត្រាទុក3អានេះ5ត្រាទុក1អានេះ7ដល់750បូក450បាទចាយជា0មកអញ្ចឹងតម្លៃវាគឺអាចទូទាត់បានអានេះវាមិនមែនជាទម្រង់0ឬ0ទេបងណាអូខេអញ្ចឹងនេះវានឹងខ្លាំងជាប៉ុន្មានដែរខ្លាំងជាដក300បាទចាយ0មកអញ្ចឹងវាខ្លាំងជាបូកដកអានន់តែម្ដងណាបាទអូខេអញ្ចឹងចម្លើយយើងគឺលីមីតយើងគឺបាទ 6x សេគុណ3ដក 150x ចែកជាមួយនឹង x + 5គឺស្មើបូកដកអនន្តតែម្ដងពូខាងលើហ្នឹងគឺអត់ស្មើនឹងនេះទេបាទអត់ស្មើជាមួយនឹង0ទេមានថាភាគយកនឹងភាគបៃមិន0ព្រមគ្នាទេគឺ0ខាងតែភាគបៃ